អលកណានីជាទីមេត្រីយើងក៏រលែកទៅមើលពីរបាយការណ៍នៃការរកឃើញករណីឆ្លងកូវីដ-19នៅក្នុងប្រទេសសិង្ហបុរីនេះថ្ងៃពុធទី1ខែមិថុនាឆ្នាំ2021គឺមានជាង3500ករណីនៅក្នុងរយៈពេល24ម៉ោងចុងក្រោយសូមបញ្ជាក់ថានៅក្នុងចំណោមករណីឆ្លងខាងលើនេះគឺមាន1600ករណីជាករណីនាំចូលក្រៅពីនោះគឺជាករណីឆ្លងក្នុងស្រុកទាំងអស់ កระทรวงសុខាភិបាលសិង្ហបុរីបានប្រកាសពីការរកឃើញអ្នកឆ្លងកូវីដ-19ចំនួន3567សប្រាំពីករណីទៀតក្នុងរយៈពេល21ម៉ោងចុងក្រោយនេះបើយោងតាមរបាយការណ៍របស់ក្រសួងចុះផ្សាយនៅថ្ងៃពុធទី1ខែឧសភាឆ្នាំ2021ក្នុងចំណោមករណីឆ្លងខាងលើមាន164ករណីជាករណីនាំចូលក្រៅពីនោះករណីឆ្លងក្នុងស្រុកទាំងអស់បូកបញ្ចូលតួលេខថ្មីខាងលើធ្វើឲ្យចំនួនអ្នកឆ្លងកូវីដ-19នៅក្នុងប្រទេសសិង្ហបុរី សរុបកើនដល់1,300,373 ករណី ក្នុងនោះស្លាប់ 1,389 នាក់